ូនស្រីហើយមានការអ្វីបងប្រុសអូនរងខំមិនមែនបាចាចាចាខោក៏ដោយកុំបាច់មកធ្វើអាចារ្យពីការចាតាកាញ់ខោចចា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 ចូលមកពីណាខលម្លេះចាចាចាចូលមកពីណាខលម្លេះរួមយ៉ាងនេះមើលគួរឲ្យអងសំឡោចបងស្មាត់ទេបាអូនងមកខ្ញុំឲ្យបងរៀនរំក៏ខ្ញុំព្រមដែរយ៉ាប់ដល់ហើយនៅមកឆ្លងឆ្លងរកគេសំបងអាយ៉ែគុំឆាឆាំងដោយសែងនៅមកចាស់ចេះមកក្រាស់មើលរាប់ដោយសែងនៅមកចាស់ចេះមកក្រាស់រួមយ៉ាងនេះមើលគួរឲ្យអងមិនមែនបាច់ចាចាចាខោក៏ដោយកុំបាច់មកធ្វើអាចារ្យពីការចាតាកញ្ញាខោចចាចាចាចូលមកពីណាខលម្លេះចាចាចាចូលមកពីណាខលម្លេះរួមយ៉ាងនេះមើលគួរឲ្យអងសំឡោចចាចាចាណោណាគេរំអោយសាកញ្ញាខោចបងស្ងោចម្លេះទេឲ្យបងរៀនរំក៏ខ្ញុំព្រមដែរយ៉ាប់ដល់ហើយនៅមកឆ្លងឆ្លងរកគេសំបងអាយ៉ែគុំមកឆាឆាំងដោយសែងនៅមកចាស់ចេះមកក្រាស់រួមដោយសែងនៅមកចាស់ចេះមកក្រាស់រួមយ៉ាងនេះមកគួរឲ្យអស់សំឡាញ់